tụ phơ bắp khnia tụ chắp hàng tủ sạp ấy vô tụ bằng pon việc phơ lầm mồm phơ lầm lốp chắp chẳng xong bạn thì ở miền phơ chẳng thế bạn bắp chênh cõi cứ mình vô tụ a vô tụ anu vọt rưng này cát mụn bạn thế hay ca chắp bằng pon nó mèn tụ a nó vi robiet plon kế bạn giúp chuột tụ plon bạn bởi dân chắp bằng pon dân bon pon tam bằng bằng pon nom chốn nó bạn dân ở miền tư đa chai chê krup ở hàng tủ sạp thế bạn đây nắng đòi xa là bóp đại ca đòi xa là bóp to rồi cố bạn vừa ở xe được cách chập dương được này hay rồi prạ chum nô bà prạ khai ở mình tây được cam mình bán à là nắng chập đà đà plon và chia bọt hay và đây mình trầm ta ốc nhà thùng thùng đại rùa gì bọc ra thế là lâu bệnh chia bị thân nạn lơ mó chập đào phơi như này ai dân khơi rụp phiếm đi mình khó bị rụp phiếm cho tập lon và kia bọt đi ai nhóm nhóm sống khai bản năng sản ốc quần mà lùi hình bạn xong một con nào lục trong sầm rai cho bạn bỏ sai đọc bọc bài nở và thêm bỏ bỏ dường bát trong cua lục lại hô với một đường châu đó lục cua cảnh đi ta miền trung nào rồng giờ nã đã trong cua và thêm bỏ rồi bỏ dường đi bạn xong ở con mà tự tôn tận năng và thiên là bạn đại chỉ lược lang âm pi vị thiên là ca ca pi âm na chả bạn tro cô hồn và chụp buộc các nhóm nhóm vô khởi tha ca pi tro cô hồn mình tận bạn âm na pin đại khi nông chấm non ca bạch nào ổn tạ và chấm cao bay nó chẳng lục hồn san bạn chăng nào và các đạo pháp chỉ chân bạn chăng nào ruột mà hai bạn ta ca chăng nào ở bậc đạo pháp chỉ chân cầm ca đặc nam ở bậc lục hồn san nó cứ lục hồn san mình prom và mình prom để tha yul prom nào ca đại lạt tập hoàn cái bậc nào thế rồi hốt đó to và tiêm tiêm bẩm bảy bẩm bòn mùi nó bay khẳng cả khnông thực đại campuchia kì khẳng cả tây mê cung tây mê cung và cái hà tha bẩm bòn áp cung và rồi hốt đó miền ca sầm rộng rú cái này nhiều bài tớ khai tiền nhiều rồi mình trai tìm pì chấm nói mùi tiết nó khnông chăn năm cao sấp bẩm bẩm mà mùi bẩm cả đá cao bẩm nó và lục hồn san các bạn riệp hàn ca thôi rót bả há và tận đam âm nhạc và tiếng sông và khnông bát cam chi đắc đắc khnông cả đắp đầy được bạc quạt và nấy cứ coi bị quạt bạc đầm này chi bàn âm nhạc tiếng sông khnông bát cam chi chấp bị chăn năm cao sấp bẩm và coi mà tiết và bắt đầu bị bàn âm nhạc những lục hồn san chấp đam bấm bay cầm lăng nẹp chi thập tài tiếng ở ai nơi ri bài chụp xe ô tiên cầm lăng cả nắp bạc phun bay những ở cho chồi mùi quạt đầm bay ở đầm này tuần tí nông phật bây giờ coi mọc tiết bắt đầu tiết cứ tiện tôn tận năng cái nắp bạc chỉ thập tay đã cầm bông thành lịch lô môi nó không chăn năm mà bòn bồn bồn nó chăn năm pi bòn đập bấy và cứ cái nắp bạc chỉ thập tay cứ mọc pi cái nắp bạc sẽ cua chết và để phơi ao rồng cua rồng cơ đòn ẩm nai cho bao lục hoàn sàn tại mới khơi thà khai bắt bằng và ẩm nai cho bao tro cô hồn có đôi chi ẩm nai và cái nắp bạc chỉ chân lục hồn sàn bàn pra nông u bài có là rồng li cái nắp bạc sông cua chết cầm rụp hiệp và chặt lục cầm sạc hà đã quân thân này kia nâng bằng cát ao miền nâng ao miền crom cả mấy tư vi rồi bọc quất và đăng hôm nay cái nắp bạc sang cua chiết tam phèn cả rồi bọc quất để bàn cầm nát và nick cứ chia về thiên cả đại quất cả pi om nai mùi đài và cầm chặt cái nắp bạc phải trang trên pi chạm nhiều bài và đập bay để xả om nai rồi bọc quất và mũi chùm loài tiệt hô đã là cái nắp bạc lớn tiền và dừng mời hai thà cái nắp bạc lớn tiền là bạn bạch nát nóng nóng nắm pi pon mà phải bay và đầm bay ấy đầm bay bạc phơi ao côn quất bàn lang đầm nai chia này vô rót mình trầy và tam ca krong tuk rồi bà lục hồn sàn và nâng co chia thiên ca môi đại lục hồn sàn riệp chấm tuk sạch đầm bay ao côn quất bàn lang chia rót này vô rót mình trầy và co chia ca ca pi om nai rồi bà quất bắt đầu mà tiết bà nẹp bị chia thập tài từng lai na đại trên mộc tỏ và mà cả đôi chia tiêm ti nơi sệt rải phìp tiêm ti ở miền đất thì bị chia thập tài rải phìp những hơi hai tham nhân cả chặt chòng lục lục thạch sĩ tha đôi chia lục lục bát thiên bạc lang chiến lục một bà đây bạn chẳng hơi hai bà xuân chẳng thi bà chẳng những hơi tha mấy bạn bất chiết thập tài tiếng pi ní bà có quạt
ទទួលរងដល់ការចោទប្រកាន់បាទចាត់ចងដាក់ពន្ធនាគារក៏ព្រោះតែរក្សាអំណាចរបស់តកូលហ៊ុនបាទអំណាចតកូលហ៊ុនគឺអត់អាចមានអ្នកណាជិញដូចថាជិញមកជិញមុខមកផ្ដួលរំលំអំណាចរបស់គាត់បានទេបាទទោះបីជាគាត់ប្រើវិធានការទាំងត្រូវច្បាប់ទាំងខុសច្បាប់បាទក៏ព្រោះតែការរក្សាអំណាចតែប៉ុណ្ណោះបាទខ្ញុំសូមមានយោបល់ប៉ុណ្ណឹងសូមអរគុណបាទសូមអរគុណលោកឡៃហួរដែលបានបកស្រាយដល់ល្អខ្ចោះនេះបាទចំពោះលោកពូកេងលីវិញតើមានចំណាប់អារម្មណ៍យ៉ាងណាដែរចំពោះប្រធានបទរបស់យើងគឺវិធានការរក្សាអំណាចរបស់ប្រកុលហ៊ុនបាទខ្ញុំបាទគេលីសូមគោរពបងប្អូនកូនខ្មែរប្រសងជាទីសក្ការៈបានកំពុងតាមដានស្ដាប់ការផ្សាយរបស់ទូទាត់សង្គ្រោះជាតិអាមេរិកនេះគឺខ្ញុំមានយោបល់ថាវាជាផែនការខ្មៅងងឹតមួយសម្រាប់សង្គមជាតិដែលការបន្តកាន់អំណាចដោយមិនស្របច្បាប់របស់តកូលហ៊ុនរួមនឹងគណៈបកប្រជាជននេះគឺវាជាអំពើទុច្ចរិតបំផុតនៅក្នុងអំពើពុករលួយពុករលួយតាមគ្រួសារពុករលួយតាមក្រសួងអង្គភាពនានាគឺយើងមើលឃើញហើយមិនមែនធម្មតាទេការលក់សាក់លក់អំណាចការលក់តួនាទីតំណែងសម្រាប់ឲ្យសមាជិកគណៈបកជនចូលកាន់អំណាចគឺដូចក្រុមចោរ500ការទិញអំណាចការលក់សាក់ការលក់អីយើងមើលទោះបីតឡាការឥឡូវក៏ក្នុងតំណែងចៅក្រមក្នុងតំណែងពរិយអញ្ញាក្នុងណៃក៏ស្ថិតតែជាអំពើលក់ទិញទាំងអស់ចឹងបានជាកិច្ចការនេះវាជាប្រព័ន្ធនយោបាយបំផ្លាញជាតិធ្វើម៉េចឲ្យប្រទេសជាតិនេះខ្ទេចខ្ទាំដោយសារប្រព័ន្ធរដ្ឋដែលដឹកនាំដោយតកូលហ៊ុនអត់ត្រឹមត្រូវក្រសួងណាគឺគ្រួសារនោះនេះកាន់កាប់ហើយលក់ដូរតំណែងតួនាទីសពបែបយ៉ាងមើលក្រសួងមហាផ្ទៃមួយគឺយើងដឹងហើយដែលជាបទអក្រិតទោះបីជាធ្វើអ្វីៗក៏ដើម្បីផលប្រយោជន៍ពុករលួយនិងផលប្រយោជន៍របស់ប្រជាជនអត់មានបំរើប្រជាពលរដ្ឋទេហើយយើងមើលឃើញទាំងអស់ដែលដូចជានយោបាយកឋានណាចរាចរអញ្ចឹងយើងមើលក្នុងការព្រោះថ្នាក់ក្នុងមួយឆ្នាំមានដល់ទៅ 24,000 ករណីស្លាប់6នាក់របួស28នាក់ទៅ30នាក់ជាប្រចាំឬអានេះគេគិតជាអត្រាប្រចាំថ្ងៃមកអញ្ចឹងអត់មានទប់ស្កាត់តាណាបានទេអញ្ចឹងការជួយដូរគ្រឿងញៀនគឺនៅក្នុងស្ថាប័នក្រសួងមហាផ្ទៃគឺមានគ្រប់ស្ថាប័នចឹងយើងមើលយុវជនដែលត្រូវជាប់គុកក្នុងមួយថ្ងៃដូចសសខានិយាយបើគិតទៅយុវជនដែលត្រូវជាប់គុកក្នុងមួយថ្ងៃមាន56នាក់ដែលជាក្រុមយុវជនអាយុ35រហូតដល់អាយុ14ឆ្នាំក៏ត្រូវចូលចាប់ដាក់គុកចឹងក្រុមអុកញ៉ាដែលអ្នកជួញដូរឆ្នាំមានក្រុមអុកញ៉ាដែលអ្នកមីប៉ុកអីដែលអ្នកដើរលក់គ្រឿងញៀនគឺក៏រួចខ្លួនទាំងអស់អានេះដែលអសមត្ថភាពមិនអាចទប់ស្កាត់នៅការជួយដូរគ្រឿងញៀនការចែកចាយគ្រឿងញៀនការប្រើប្រាស់គ្រឿងញៀនគឺអត់មានថនថយមានតែកើនឡើងបានសេចក្តីថាជានយោបាយខ្មៅងឹតមួយគឺធ្វើម៉េចឲ្យខ្មែរនេះរស់ក្នុងរបបទេសកលទេសកម្មនយោបាយបាទចាប់កូនដាក់គុកម៉ែឪត្រូវយកលុយទៅបង់រាប់ពាន់ដុល្លារការចាប់ជំរិតទៅលើផ្នែកទៀមទាលុយពីក្រុមគ្រួសារគឺយើងឃើញធ្ងន់ធ្ងរណាស់នៅខាងខ្ញុំវិញបើគ្មានពី 2,500 ទៅ 3,000 ទេអត់ដោះលែងកូនទេតែបើយើងសូកលុយក្នុងម្លងនោះគឺរឿងនោះត្រូវចប់ក៏ដូចជាហ៊ុនសែនកំពុងអនុវត្តសប្ដាហ៍នេះទោះសត្វទោះក្បត់ជាតិទោះអក្រិតទោះស្អីទាំងអស់ប៉ុន្តែបើសារភាពចោះចូលបកប្រជាជនគឺគេឲ្យរួចខ្លួនអានេះដែលជាអំពើពុករលួយក្នុងសង្គមស្ថាប័នជាតិទាំងមូលដែលចាត់ចែងដោយគ្រូតាតកូលហ៊ុនគឺជាអញ្ចឹងមេនប្រជារាស្ត្រវិជ្ជាជីវៈរដ្ឋចោលប្រទេស
រាប់ឆ្នាំមកក្នុងរយៈពេល50ឆ្នាំមកស្មែននៅតែវិជ្ជាពីរដ្ឋចោលប្រទេសនេះអានេះគឺបានសេចក្តីថាទីអនុវត្តតាមផែនការបកគុំនេះហិណ្ឌូចិនរបស់គេគឺធ្វើម៉េចឲ្យស្មែននេះរស់នៅក្នុងដីកំណើតប្រទេសកំណើតទីតាំងកំណើតដែលខ្លួនធ្លាប់កាន់កាប់រស់នៅអាស្រ័យផល2000ឆ្នាំមកគឺត្រូវតែរត់ចោលស្រុកហើយយើងមើលឃើញបទរបបនយោបាយនេះដើម្បីថ្ងៃណាមួយគេនឹងប្រកាសថាឈ្នះឈ្នះជានយោបាយបានកម្ចាត់ខ្មែរចេញពីប្រទេសណាអស់ហើយគេនឹងតែងតាំងគេនឹងរៀបចំគ្រួសារបរទេសរស់នៅយើងមើលនៅប្រទេសខ្មែរយួនមាន3លានគ្រួសារហើយចិនចូលហូចូលរាល់ថ្ងៃចិនតែថ្ងៃចូលឆ្នាំចាប់ចិនដែលកាត់ទូហើយនៅប្រទេសចិនជិត10000នាក់ថ្ងៃ13មកថ្ងៃ16គឺពេលនោះឯងដែលត្រូវយកប៉ូលីសចិនយកមកចាប់ពួកអក្រិតជនចិនចេញពីប្រទេសកម្ពុជារហូតដល់ដោយទងយួនជាង280នាក់ទៀតដែលជាក្រុមអក្រិតជនអញ្ចឹងក្នុងកណ្ដាប់ដៃរបបហ៊ុនសែនក៏អត់បានចាត់ចែងពួកអក្រិតជននោះទេតើតែប្រទេសសម័យគេចោះមកបានយើងដឹងរឿងថាអមានអក្រិតជនដែលគេកាត់ទូសហើយមករស់នៅលើប្រទេសកម្ពុជាដែលហ៊ុនសែនជាប្រមូលចោលទាំងអស់មករស់នៅយើងមើលទាំងអស់នេះឯងដែលជាអំពើពុករលួយបំផ្លាញប្រទេសជាតិសពបែបយ៉ាងបំផ្លាញអង្គការរដ្ឋស្ថាប័នរដ្ឋគឺជាស្ថាប័នរបស់គ្រួសារគ្រួសារណាកាន់កាប់គ្រួសារនោះឯងមានសិទ្ធិចាត់ចែងទៅលើក្រសួងនោះដូចសរខេងមួយកូនផងប្រពន្ធផងកូនប្រសាផងគឺនៅក្នុងក្រសួងមហាផ្ទៃទាំងអស់អានេះបានយើងមើលឃើញថាដូចទៀបបាញ់កូនកាន់ឪកាន់ក្រសួងការពារជាតិផ្ទៃមកឲ្យកូនគឺប្រមូលឡើងចៅក៏ប្រមូលយកទៅធ្វើជាមន្ត្រីរាជការដែរហើយសប្តាហ៍ថ្ងៃនេះយើងមើលសំណងពោរបស់ពលរដ្ឋសុំឲ្យប៉ូលីសចរាចរណ៍ឈប់ទៀមទាថ្លៃកាហ្វេថ្លៃសាគឺរំខានការធ្វើដំណើររបស់គាត់មានឯកសារត្រឹមត្រូវហើយក្តោបក្តាប់ឯកសារនោះលុះត្រាតែគាត់បង់លុយ10000 20000ទើបបានឯកសារនោះប៉ូលីសចរាចរណ៍ហុចឲ្យវិញអានេះអំពើពុកលួយតាមក្រសួងស្ថាប័នរដ្ឋនោះគឺវាជាបញ្ហាខ្លួនធូរតែបើខ្ញុំមើលឃើញគឺថ្ងៃណាគេប្រកាសថាប៉ាអិនឌូចិនគេនឹងមានជោគជ័យដោយសារម៉េចយួនគេមិនឲ្យខ្មែររស់នៅក្នុងប្រទេសកំណើតរបស់ខ្លួន50ឆ្នាំមកខ្មែរអត់ទាន់ឈប់វិជ្ជាពីរដ្ឋចោលប្រទេសទេនៅឡើយគឺនៅតែមានឥឡូវនេះខេត្តស៊ីមរៀបខេត្តអីគឺវិជ្ជាពីមកប្រទេសថៃការរស់នៅគឺបិទផ្ទុកដង្ហើមប្រជាពលរដ្ឋសពបែបយ៉ាងទោះបីជាលក់ដូរអីវ៉ៃអវ៉ាន់ក៏ត្រូវចាប់ជំរិតទាបង់លុយតាមអំពើចិត្តគ្មានច្បាប់ទម្លាប់ទេធ្វើតាមអំពើចិត្តធ្វើតាមអំពើពុករលួយរបស់គ្រួសារតកូលហ៊ុនក្នុងចំណោម6000គ្រួសារនៅខេត្តសៀមរាបដែលការបោកប្រាស់ពីក្រុមអង្គការគឺគាត់រងគ្រោះពីមីតវីផងរងគ្រោះនឹងធនាគាររឹបអូសផ្ទះសំបែងផងរងគ្រោះសពបែបយ៉ាងអញ្ចឹងគឺអានេះដែលជានយោបាយខ្មៅងឹតមួយសម្រាប់គ្រប់សង្កត់គ្រួសារខ្មែរដើម្បីរត់ចោលប្រទេសដោយស្ម័គ្រចិត្តអានេះខ្ញុំមើលឃើញយ៉ាងវិញព្រោះម៉េចយើងមើលតាំងពីឆ្នាំ79ឆ្នាំ80អង្គការសហជាតិនៅតែទទួលជនភៀសខ្លួនដោយអង្គើជិះជឿនគេងប្រវាញ់ដោយអយើងមើលទាំងអស់នេះឯងដែលកើតឡើងគឺគេមិនឲ្យមានខ្មែរណាបានរស់សុខស្រួលទេតែបើយួនវិញចង់ជួអាចដាក់ទន្លេសាបឲ្យគោកក្នុងទន្លេចង់ធ្វើស្អីក៏បានដែរតែខ្មែរគឺធ្វើអត់បានទេទោះបីជាកម្ពុជាក្រោមសុំធ្វើបន់ក៏បញ្ញត្តិលក្ខខណ្ឌ4មិនឲ្យមាននយោបាយប៉ះពាល់ព្រះមហាក្សត្រមិនឲ្យនយោបាយប៉ះពាល់ពីយួនមិនឲ្យនយោបាយអ្វីដែរជាការញុះញង់នៅមានចំនួនបញ្ហា4ចំណុចដែលខ្ញុំចាំអត់អញ្ចឹងបានសេចក្តីថារបបនេះគឺមិនមែនរបបខ្មែរនិយមទេគឺរបបបរទេសនិយមចិនយួនធ្វើអីក៏បានដែរប្លន់បុកសម្លាប់រាល់ថ្ងៃក៏អត់មានទោសដែររហូតដល់ពួកគ្រួសារយួនទៅវាយធ្វើបាបខ្មែរនៅ
ท่านใส่แก้วยังมือทำไมเนี่ยโรงครัวคลายเตยกินเนี่ยเจียบกุกไอเนี่ยเตยไวจองจับดักลานดักดักปองบริกีรุ่ยครูนดาวกู้จุ่มรัวจีซาเทียนนะกู้จุ่มรัวจีซาเทียนนะคือวิอัดอัดเมียนเนี่ยไอ้อ้อยมวยรุ่ยครูนมวยเตยเจียบกุกแต่ทำไมเตยเจียบกุกเจียงดอกเนี่ยไทยยุนจนรงจนรงครัวตึกดังหายจับจนรงครัวที่ไรลูกผมมามาจนรงครัวตึกดังหายไม่เอาตึกดังดักเปียบดังไว้ก้นดูลได้เกิดกับปุ่งจีเชียงมาโตพองก็เตะจับโยก้นตึกดักกุกเปียงระบูสนามที่นั่นมันเอาเชียบาลที่นั่นไปเจ้ายุนเนี่ยบางลานตัวไว้ปีใบลานสมบัติปัทธาไม่ก็ตรงนี้ได้กีธาสกรรมมาพีดก่อนจับทำไมมาจับได้เอารถใจบีปฏิโนไอ้เมื่อครูซาในแคทชิมเรียมบูนเมินครูซาได้เต้าจมเรียเจงติงนักติงในละโคตรมาตัวปีนี้ใบชนะมาเกิดอาเมียนเกินเมียนลมเนื้อทานบานรัวเนื้อนี่คือเกิดเนื้อเปลี่ยจูนอะไรที่การรึโอในกรรมสิทธิ์เกิดได้กันกับตั้งปีโดนตาเอาปีเปลือนชนะไหมดอกโคตรเกิดหายทาเกิดนี่เต้าโดยสมัครเจ็ดหายตัวรัวเนื้อสับไงเกิดเนื้อเปลี่ยจูนแปดสับพิโรยน้องบูนเบิร์นครูซาเกิดในเพียจูลที่ปัดเตือนบ้านตัวรัวในลึกได้ได้กี่ดอกโดนเหม็นเหม็นได้นุ๊กในทวีซัมบะเตียนสกุลมาแก่จูนปูรัตที่ได้ดอกโดแต่กี่ยัยถัดได้ซัมบะเตียนจูนปูรัตจ้าดอกได้บวกเกิดรับเฮตตาได้เกิดเคลือบอัสไลพอลปีเปื่อนชนะมาโน้ไม่มันเหม็นยัยถึงยัยได้ซัมบะเตียนมาพีซามสำหรับเกิดหายอัดเตียนในเตียนតាមមានមូលហេតុអ្វីនៅពីក្រោយដែរលោកពូបានដេញប្រជាពលរដ្ឋនៅតំបន់រលំតាឯកនៅខេត្តសៀមរាបនោះចេញហើយមិនទាន់មានសំណងអ្វីដែលជាក់ច្បាស់ដល់ប្រជាពលរដ្ឋនៅខេត្តសៀមរាបក៏ដូចជាព្រះវិហារផងដែរតាមព័ត៌មានដែលផ្សព្វផ្សាយពេញបណ្ដាញសង្គមគឺឈូផ្ទះដុតផ្ទះប្រជាពលរដ្ឋហើយមិនតែប៉ុណ្ណោះចាប់មកតាម្ចាស់ផ្ទះហ្នឹងដាក់គុកទៀតតើហេតុអ្វីបានជាពួកគាត់ជាមេដឹកនាំនេះធ្វើដល់ថ្នាក់នេះបានលោកគួយចំណុចនេះខ្ញុំសូមឆ្លើយគឺឲ្យច្បាស់ថាដីដែលសុកគង់និងសុកអានកាន់កាប់បង្កើតអាញាធរអត្រាដោយឯកច្ឆន្ទរបស់គាត់នេះគឺគាត់យកដី401គីឡូម៉ែត្រការ៉េដែលមាន5ស្រុករស់នៅនោះគឺគាត់លក់ឲ្យក្រុមហ៊ុនចិនកាស៊ីណូនាការខបនាការវើលនាការគ្រប់ស្អុយរបស់គាត់នេះគឺគាត់ធ្វើឲ្យមានរីសតកាស៊ីណូនៅជុំវិញប្រាសាទអង្គរវត្តដែលជាដួងព្រលឹងខ្មែរនោះដែលជាទីតិកភណ្ឌសម្ដល់វិស័យវិសាលរបស់ខ្មែរនោះខ្លាយទៅជាតំបន់កាស៊ីណូយើងមើលសប្ដាហ៍នេះនៅវាសពីចិនដើអង្គរតែ500ម៉ែត្រមកគឺមានទីសំណាក់មានស្អីរបស់ពួកអង្គការទាំងអស់ហើយជាគ្រួសាររបស់ចិនភៀកច្រើនបើយើងមើលទាំងអស់នេះគឺជាបញ្ហាដែលកំចាត់កំចាយខ្មែរឲ្យខ្មែរនេះព្រាត់ប្រាសចេញពីប្រទេសកំណត់ទឹកដីរបស់ខ្លួនដូចនៅសយ៉ង់អញ្ចឹងហើយយកដីឲ្យក្រុមហ៊ុនយួនដាំដំណាំចុះខ្មែរមិនចេះដាំទេអញ្ចឹងបានយើងមើលទាំងអស់ដែលបានធ្វើមកគឺដោយសារក្រុមហ៊ុនទ្រីភាពគាត់រួមគំនិតជាមួយក្រុមហ៊ុនយួនក្រុមហ៊ុនចិនរយហ្វេងជីករ៉ែមាសឲ្យដេញគាត់មិនឲ្យរស់នៅគ្មានសំណងដោះដូរទេដែលមួយឆ្នាំអាចផលិតមាសបានដល់ទៅ10តោនជាសាច់មាសរហូតដល់យួនរត់ពាន់មាសពីចេញពីស្រុកខ្មែរទៅរឹបរយគីឡូអញ្ចឹងបានយើងមើលឃើញថាគាត់មិនបានរក្សាសម្បត្តិជាតិសម្បត្តិវប្បធម៌អសរសាស្ត្រខ្មែរប្រជាពលរដ្ឋខ្មែរឲ្យបានគង់វង្សទេគឺគាត់ធ្វើតាមផែនការបាក់ឥណ្ឌូចិនរបស់គាត់គឺកំចាត់កំចាយបង្កើតគម្រោងអភិវឌ្ឍបោកប្រាស់ដើម្បីបំផ្លាញគ្រួសារខ្មែរហើយយើងមើលទៅលើសេដ្ឋកិច្ចមូលដ្ឋានកសិកម្មដែលពលរដ្ឋដាំដុះបានគឺអត់រត់អត់ជួយមើលអត់ទេស្រេចនឹងឈ្មោះយួនកាត់ថ្លៃស្រេចនឹងឈ្មោះយួនធ្វើតាមអំពើចិត្តទន្លងកើតខែឆ្នាំនេះដែលទន្លងឡើងថ្លៃបាន700ក្នុង1គីឡូទៅលោកស្រស់ហើយត្រូវកាត់មួយតោនកាត់អស់120គីឡូទៀត
một tấn cắt mà rồi mà phi cái lô là sao ta 80 cái lô đi có ắt chui mưa chui tam tèm bư chặt miên chui ba này tổng mưa thôi ai cả đợi chun vô lui điết vô lui bị cắt cần đợi đợi lâu tranh pi trên ca mau mau nông ti rùm sọc nằm bay thân luộc ai phụ chmui và trai phụ cả sĩ cam sọc cả vô lùi tiết chẳng ổng phư kiếp sọc cất tầng ổn này vì thư mấy ai thơ mai này ruột đòi tiết sọc có tiết sọc cam răm rây chùm ngư chú chấp bếp có mình tự khó trâu vì hào thà căn bàn bò xò xò nâng căn bàn cây cỏ chanh chanh căn lùi đi căn lùi tới bếp tự tu mưu phía